ำថ្ងៃកម្មវិធីនេះឧបត្ថម្ភដោយបាកាស៊ូហ្គាស៊ីមានជាស្ករ 100% ដែលអ្នកជំងឺទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានមួយម៉ាត់ណាក៏ឆ្ងាញ់មួយម៉ាត់ណាក៏ជាប់ចិត្តបូការីស្វេតភេសជ្ជៈផ្ដល់អីយ៉ុងនិងបំពេញជាតិទឹកក្នុងរាងកាយបានយ៉ាងឆាប់រហ័សជាងគេរបស់ប្រទេសជប៉ុនបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីយ៉ុងខ្ជិលជន់យូប៉ុនណាឆ្ងាញ់ប៉ុណ្ណឹងស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំ Pass on the Code ទឹកផ្លែឈើអូឡាតេមួយកំប៉ុងស្មាតទឹកដោះគោស្រស់មួយកែវអូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាតេសំណើចប្រចាំថ្ងៃសូមស្វាគមន៍មកពេលបន្តសាច់រឿងដដែលអត់ភ្លេចទេវេលាមិនដដែលយើងជួបគ្នាវគ្គថ្មីវគ្គថ្មីវគ្គបន្តមួយនឹងស្អីពុកវគ្គបន្តវគ្គថ្មីទាំងវិញសាច់រឿងថ្ងៃហ្នឹងថ្លែងនេះមិនក៏សង្ងត់ស្ងាត់ណាស់ក្មួយនឹកណាគេខ្ញុំឮថាតែដឹងកូនគេគេអត់ឲ្យគេមិនឲ្យគេខ្លាចមុខខ្លាចមុតកូនគេមុខក៏ឯងយកដែរថ្មីដល់សាណាកូនស្អីឃើញពុកថាប្រុសមួយថាប្រុសល្អមើលអត់មើលឃើញតែប្រុសស្អាតមានទឹកម៉ានអញជួយបញ្ចូលប្រុសល្អប្រុសស្អាតខ្ញុំខ្លាចមានទឹក11រូបល្អឲ្យមកយិតល្អៀងណានាងកុំប្រសពសុកចិត្តយកអារូបខ្មៅទៅចិត្តល្អវិញរៀងមុខរៀងប៉ុន្តែថ្លែងមុខខ្មៅមែនចិត្តក៏អាក្រក់ដែរណាអូថោមចិត្តអាក្រក់ដោយសារអញ្ចេះដោយសារឲ្យតែមានគូណាចូលស៊ីស្មៅក្នុងដីវាដេញញើមឲ្យស៊ីទេវាទៅឲ្យគូវាស៊ីយ៉ាងនិយាយកុំស៊ីដល់អាក្រក់ទៅញ៉ាំហ្មងឥឡូវកុំចេះគ្នាលេងទេណាគេមានដាក់អ្នកកាមកអត់មានការអត់មានមើលសិនហ្នឹងពេលវេលាមកអូយលេងហើយសំណើចប្រចាំថ្ងៃអ្នកតរក្លំច័ន្ទប្រយ័ត្នប្រយែងខ្លួនផងណាអីទេណានាងនេះនៅផ្ទះថែរក្សាខ្លួនផងណាខ្ញុំឃើញអ្នកសំដីព្រោះមួយខ្ញុំអញ្ចឹងខ្ញុំរំភើបណាបន្តែពុកមានប្រុសណាអូយពុកមានប្រុសដល់ទាំងហួរហើយមកហើយចាម៉ែពុកឯងទៅហើយមិនក៏ធ្វើបាបម៉ែទៀតពុកហាមចេញពីផ្ទះចាមុជទឹកនៅលើផ្ទះចាអ្នកតរក្លំច័ន្ទឆាប់មកវិញណាអូណានាងនេះចាពុកឆាប់មកវិញកូនស្រីមើលម្ដាយឯងផងណាកូនចាអ្នកកុំភ័យអីខ្ញុំអត់ដើរទៅណាទេចាំខ្ញុំទៅជីកតពាំងធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ឲ្យអ្នកផ្សារអូណានាងនេះចាតែរោគឺច្រាក់តាមកហើយណាអូយមានអាណាមកតាមដល់ផ្ទះទៀតងើបចាំងើបហើយណាកូនពុកឯងទៅឆាប់មកវិញណាពុកណាខ្ញុំនឹកពុកឯងបើម៉ែដើរលេងចាំប្រាប់ពុកណាចាមកទៅណានាងនេះចាហើយមកលួចមើលពុកអញមានណាគេមករើសស្បែកជើងគេតាអ្នកស្បែកជើងឲ្យរើសឯងមិនព្រមទៅយីលួចមើលគេអត់មានមើលគេទេមើលអ្នកតាអ្នកទៅសុខសប្បាយណាអ្នកណាដែរស្រួលបួប្រយ័ត្នប្រយែងប្រយ័ត្នគោះចិត្តណាពុកណាពុកទៅហើយណាកូនចាពុកពុកចេញដំណើរដូចពុកទៅងាប់ចឹងលោកមើលយូរមកសេះអាសាច់កុំយំអីកូនចាំនេះបងអើយកូនកុំយំអីណាមកពីពុកស្រឡាញ់ម៉ែពេកបានពុកប្រច័ណ្ឌម៉ែវាយធ្វើបាបម៉ែព្រោះតែពុកស្រឡាញ់តែកូនកុំភ័យអីម៉ែអត់ក្បត់ចិត្តពុកកូនទេតាម៉ែតើយើងថតបាយវិញតាម៉ែតើ
បងលាវបាទតែយើងមកផុតពីព្រៃមួយដល់ព្រៃមួយចូលកាន់តែជ្រៅណាស់ដល់ហើយមើលណោះអូយចលងដងភ្នំធំធំហើយនោះមើលទៅខាងនោះច្រកភ្នំនឹកសំណោះណាស់បងលាវអើយច្រកអើយច្រកភ្នំឯឲ្យខ្ញុំឯសង្វេគតាំងត្រង់ទៅបែនឹកឃើញគ្រាក្រងអណាលោកអាយនឹកឃើញគ្រាក្រនឹកណាស់បងលាវហើយច្រកអើយច្រកភ្នំឯឲ្យខ្ញុំនឹកសង្វេគតាំងត្រង់ទៅបែនឹកឃើញគ្រាក្រងអណាលោកអាយនឹកឃើញគ្រាក្រឲ្យខ្ញុំរស់ទាំងត្រដោគ្នាយេតលាវឲ្យជាកម្មបករកក្លំមេអណាតលាវឲ្យជាកម្មបករកក្លំមេបាទអីខ្លះហើយអូនឯងច្រៀងអញ្ចឹងសំណោះតែធ្វើម៉េចគេអានិស័យណាបាទមនុស្សយើងវាតែងតែជួបឲ្យហើយណាទុកលំបាកក្តីសប្បាយទុកសោកមិនអញ្ចឹងបាទចុចដេញលបងខ្ញុំសួរលបងឯងជីវិតលបងឯងតាំងពីមុនមកទល់ឥឡូវយើងជួបប្រទះនៃការវេទនាលំបាកនោះស្អីខ្លះលំបាកយើងពីតូចមកហ្នឹងយើងមិននៅជាមួយពុកម្ដាយយើងបាទដល់ពេលយើងកាន់តែធំនេះអាស្រ័យមិនមែនតែពុកម៉ែយើងនឹងគាត់អត់គំនិតអត់វិជាទេប៉ុន្តែគាត់ចែកឋានទៅនៅយើងនេះមិនអញ្ចឹងនឹងឲ្យយើងវាថាទៅជួបពើប្រទះនឹងពីមិនល្អអញ្ចឹងទៅវាទៅជាយើងលំបាកលំបិនណាជាភាពឃើញមួយថ្ងៃមួយខែមួយឆ្នាំមកតែព្រៃភ្នំជ្រោះជ្រងចលងដងអូអាយុ10ឆ្នាំតលាវឲ្យធ្វើអី10ឆ្នាំបាទនៅមួយពុកម៉ែអាយុ12ឆ្នាំឆ្នាំគាត់បង្ហាត់មកព្រៃអញ្ចឹងអាយុ15ឆ្នាំមកព្រៃអូអញ្ចឹងរស់នៅតារឿងរត់តាក្លឹមក្នុងព្រៃរត់តែប៉ុណ្ណឹងអញ្ចឹងមកជីវិតដែលបងលាវឯណាអត់ទៅណាទេអូដែលបងលាវឯងមកព្រៃយូរអញ្ចឹងបងលាវឯងចេះសូត្រកំណាព្យព្រៃចេះតាទៅខិតមុខតិចអញ្ចឹងដូចស្រាវព្រៃបែបព្រៃមែនបើដូចព្រៃជ្រៅអញ្ចឹងបាទឥឡូវបងលាវដាក់កំណាព្យព្រៃមួយមើលកំណាព្យព្រៃហ៎ចង់ចាញ់ទេវិញដាក់ទីអើយអូទៅហើយពុកឲ្យទៅហើយតែបាត់ពីមុខពីមាត់ណាអូគេលាប្រពន្ធគេណែពុកម៉ាក់ថងតែធ្វើល្អថងឈុតឯងអាចឈុតទៅថាអោប្រពន្ធឯហ្នឹងលេងច្រានដល់ផ្កាប់មុខវិញក៏មានប្រុសងល់ហើយអើយបានប្តីម៉ាក់ហ្នឹងស្មាននេះឯងនិយាយមែនប៉ុន្តែអ៊ំនឹកឃើញដែរណែតួក្នុងឲ្យតលាវគាត់ច្រៀងបទមិញណាចាសំណោះបទបាសាកាលអ៊ំនៅពីក្មេងណាអ៊ំអាសាលេដើរលេអាខោឲ្យតែលឺសូសំឡេងត្រគេកោតអាបត់អាដេញកោរែកកោអីលខោនហ្នឹងកោរែកអ៊ំនិយាយពីកាលហ្នឹងអត់មានកង់ជីទេគេមករត់អាទៀសគោរត់តាមអាទៀសគេចាទៅមើលឲ្យទៅភ្លឺលខោនភាសាល្អមើលណាខ្ញុំច្រៀងប្រុសណាអញលីងណែទៅនេះច្រៀងណែសាំងស្រួលឲ្យដល់ពេលលីងម្ដងអ្នកមុនណែចិត្ត50នាក់នោះពុកណាពីមុនពុកឯងលខោនដែរដល់ពេលពុករៀងចាស់រៀងអីបានម៉ែបានអីទៅមែនទេពីមុនមិនតួឯកលខោនទេឯងចាស់តួថ្លុកលខោនថ្លុកលខោនថ្លុកហ្នឹងមិនមែនតាពាំងទេអាម៉ាតហ្នឹងអាម៉ាតភាសាខ្លះហៅកូនម៉ោងអាកូនឯងធ្លាប់ដឹងអីទៅដើរលេងហ្នឹងតោះឥឡូវសម្រាប់ទីសិនណាចាំចាប់ពាណិជ្ជកម្មយើងមើលទៀតពុកបាយសាក់នំនេះបើយើងទិញមកឆ្ងាញ់អត់ពុកហូបឲ្យអស់ហើយមកវាខ្លែនេះសាកមើលនំនេះអ្នកតាមបាទិញមកឯងកុំខ្លាចចិត្តខ្លាចថ្លើមអីហូបអើ
សំណើចប្រចាំថ្ងៃសំណើចប្រចាំថ្ងៃចុះថ្លែងមកហើយរឿងដូចថាទៅមើលកូនមើលចៅគេហ្នឹងអាចទៅភ្នែកទៅចិត្តខ្លាំងមករយៈនេះដូចថាលេងយូរលេងចង់គិតអ៊ំឯងគិតមើលមនុស្សយើងហើយឥឡូវខ្ញុំវាមិនដឹងចិត្តថាមនុស្សយើងឲ្យគូយកឧទាហរណ៍គូទៀតដែរឃើញជ្រូកក៏បានជ្រូកឧទាហរណ៍បរិយាកាសជ្រូកបរិយាកាសធម្មតាឲ្យថាថ្ងៃហ្នឹងខែហ្នឹងវាត្រូវការមិនរឈ្មោះដល់ម៉ោងដល់វេលាវិញអូយមកថាកាលណាផុតទៅវាលេងចង់ទៀតណាដល់ថ្ងៃហ្នឹងដល់ខែហ្នឹងបានវាទៀតលេងចង់អីលេងចង់អីខ្ញុំដូចថាចង់មកឆាវដល់ដូចតាគូដូចតាឆ្កែដែរអញ្ចឹងហ៎និស័យខ្ញុំខុសគ្នាអញ្ចឹងក្មួយឯងឧទាហរណ៍ដូចឆ្កែអញ្ចឹងខែកដឹកលូអញ្ចឹងបើឯងលូតាមឆ្កែយូរទៅដូចថាលេងនេះចង់អាវអីតែអាវវិញអាវអត់មានលេងមែនទៅតដឹងគេឲ្យណាអីគេអត់ឲ្យអីគេមិនគេឲ្យយ៉ាងណាខុសត្រូវលុយនេះបន្តិចបន្តួចតែក្មួយឯងគិតមើលមិនគេឲ្យទីគេអត់យកមិនអត់យកទេគេឲ្យប៉ុន្តែខុសត្រូវលុយតិចតួចទេហើយអ្នកខាងស្រីនោះក៏ប្រកាន់ទេគេកាត់4000ខុសត្រូវបន្តិចបន្តួចហ្នឹង4000ដែរសុំចុះបន្តិចឲ្យគេតែ300នេះណោចុះបន្តិចបាទចុះសុំគេ300គាត់ព្រមចឹងហើយចាំបាច់ច្រើនតែពុកនឹងចឹងដែរកាអញក៏4តៅតែមានហ្មងឯងអូមួយណាចោលហើយតាមមើលសិនទៅសំណើចប្រចាំថ្ងៃព្រៃភ្នំជ្រុះអូមកអូយញ៉ាប់គេអានេះតាមកចោលគ្នាហើយចុះបងឯងខ្ញុំប្រាប់ពីល្ងាចថាមកឲ្យស្រោតងើពីម៉ោងមាត់ល្ងាវមកបងឯងអត់ព្រមងើមកតាឃើញថាមកនឹងរកក្លឹមមករកក្លឹមហើយចុះខ្ញុំបានក្លឹមហើយជួយកាប់គ្នាកាប់តែឯងចង់ងាប់ចង់រស់ចាណាក្លឹម7យ៉ាងគួរនិយាយដែរបល់ចូលណាគេយកហើយណាជួបជុំគ្នាហ្នឹងមិញយើងសួរចង់សូត្រកំណាព្ព្រៃអីបាទសូត្រកំណាព្ព្រៃបាច់ចង់ឲ្យសូត្រទីសូត្រទីមើលមិញគាត់ខ្ញុំចង់ស្ដាប់បានខ្ញុំរត់មកតាមបាច់ស្ដាប់ទីទៅមិនធ្វើឡាមចង់រាយប្រមិសមែនទេធ្វើឡាមចង់រាយរូមការពិតណាបងអូនឯងនេះសម្លាច់ខ្ញុំហ្នឹងតែជឿតែតម្លៃមានសម្លឹងឃើញអីទេនេះអាទិត្យធ្នងឲ្យបងអូនយើងឯណាបាទមែនអត់តែឥឡូវមើលសក់វាទៅណាអេជួនកាលវាខ្ជិលនៅអានោះកំណត់មិនបាននិយាយឲ្យសូត្រកំណាព្ព្រៃតែនិយាយរឿងសក់យ៉ាងណាសូត្រកំណាព្ព្រៃកំណាព្ព្រៃព្រៃភ្នំជ្រោះជ្រងជ្រលងដងអូសូសាប់ទឹកហូរបន្តឆ្លោយគ្នាណាទឹកដីឧត្តមរមនីយើងបីអង្គាមករកក្លំតតិចមកម្លាញ់តិចអូក្លំមកក្លំអ្នកដើរប៉ាំញញឹមក្លំនៅក្នុងព្រៃក្លំរត់ចោលស្រុកលោកបងមានក្លំណារត់ចោលស្រុកបងរត់មកធ្វើអីមើលនៅក្នុងព្រៃបានអ្វីទៅក្លំមើលខ្វាយតដែរតអាចចង់សួរលោកបងថាក្លំរត់ចោលព្រៃអាក្លំរត់ចោលស្រុកទេក្លំរត់ចោលស្រុកហ្នឹងមានន័យម៉េចអាក្លំភូមិខ្ញុំណោយ៉ាងជាពាក់គេច្រើនបីរត់ចោលស្រុកខំស្ដាប់មើលឡទឹកភ្នំឯតតិចមើលណែចង់ស្ដាប់វាតិចមើលតឥឡូវចង់ស្ដាប់ពីអីមិនតាក់តងក្លំវិញមកតាក់តងក្លំក្លំអើយក្លំខ្លៅក្លំខ្លៅក្លំក្លំឯងមិននៅរត់ចោលស្រុកដូចគ្នាគេថាចាពីរកទៅឆ្ងាយក្លំឯងវេទនារត់ចោលស្រុកដូចគ្នាព្រោះជាពាក់លុយរត់អូឥឡូវជប់សិនអើយលេងសើចម្លាញ់មានដាក់បាយទឹកបាយអីហូបអេមានណាមកយីមនុស្សដើរអត់បាយអត់ទឹកងាប់ឯងស្មានណាតែខ្ញុំវិចមកពីអ្នកបងលាវដែរហ្នឹងមកខ្ញុំនេះមានតែពងទាទេហូបអីអូមិនបាច់ទេ
ខ្ញុំមានទឹកត្រី អូចឹងត្រូវហើយ ហាច់បង បាច់ខ្ញុំ ខ្ញុំឯងអ្នកបកពងទា បាទខ្ញុំជួយបកពងទាខ្ញុំជួយបកទឹកត្រី បកអីទឹកត្រីគេមានស្បោង បកថងចេញ ស្រាយទេចុះណែស្រាយ ស្អីស្អីនិយាយអត់ចេះតលាវអីចេះរៀនអត់ដល់តលាវអីបាក់បានតែ បានអី មួយអូនម៉ៃបងអូនអីទេ បងនិយាយពីអីនិយាយបាក់និយាយនេះហ្នឹងនិយាយមក និយាយកម្លាំងមួយទឹកម៉ៃអីវាខ្លាំងទុកមួយតលាវ ខ្ញុំវានេះដែរវានឹកឃើញម្លាញ់ឯងវានេះ ម្លាញ់អញហៅម្លាញ់មែនទេឥឡូវ ហៅអញណាត់សព្រាតបល់យកអញ ចំ អត់គំនិតទាំងអស់អើយពួកនេះ អើយចប់ហើយ ដៃហើយដៃឈប់កាន់ថងកាន់ជាប់ អត់កំណត់មែនហើយឡាព្រាមួយយកបានមក ព្រាមួយមកអបបាទ ហ្នឹងអញ្ចឹងក៏បានខ្ញុំមានកំណត់មកនេះបើខ្ញុំអត់កំណត់តលាវឯងគ្មានបាន ខ្ញុំដឹងតែអញ្ចឹងបានខ្ញុំដាក់ទឹកត្រីមកឲ្យបាយមកនេះខ្លួនឯងមានពងទាហ្នឹង ពងទាបើបានពងទានឹងមកទៀតទៅមកទឹកត្រីអស់ចា ទៅកុំឡាញនិយាយច្រើន បានទឹកត្រីគេនេះក៏បានពងទាខ្ញុំទេទឹកត្រីមានអីឆ្ងាញ់បានទឹកត្រីគេក៏បានទឹកត្រីពងទាហូបឲ្យកើត តើបានស៊ីមួយម៉ាត់ទេ តើបានស៊ីម៉ាត់ក៏ដោយប៉ុន្តែគាត់ថាកុំអួតឯងទឹកត្រីបាយមួយទឹកត្រីបាយរួច ណែពងទាទៅទេអត់បើទឹកត្រីក៏ទៅមិនរួចដែរ ហ្នឹងហើយណាឡៅខ្លាំងយកពងទាខ្ញុំវិញយកពងទាខ្ញុំវិញ អេអាខ្លាំងយកពងទាយកទឹកត្រីវិញទឹកត្រីយកអាខាងនេះ ណែអត់មានទេពងទាខ្ញុំហ៎ពងទាមកខ្ញុំយកចាប់ពងទាខ្ញុំវិញយកពងទាខ្ញុំវិញ បាទយកបាក្បែរយកច្បាច់ចូលនេះយកបើប្រយ័ត្នយកអស់ហាត់ទឹកត្រីទេ ចំអញយកពងទាអញអស់ហើយចាំមើលបានអីស៊ី ហីអាហ្នឹងក៏ស៊ីកើតអវិធីបងទៀតយើងហូបទឹកត្រីបែបបាយយើងទឹកត្រីទៀតគាត់ដល់ទៀត ពងទាបាត់តែក្រហមទៀតបាត់តែក្រហមមកលីងវិញ ngoài nên chết đó nè ngoài họ ta thấy ở miền chết đa mạch đa cũng nhiều mạnh không chồng pong tiêu mai hả bắt đặt họ mà lý nhá nó có họ mà lý cho này rồi anh chỉ lúc ta thấy á bài hậu chuột nếu nha hả hậu chuột nè bà chứ còn bà hút anh sẽ thấy đi ở sang đi đi bài hộp tê 10 bài đặt ly vô pong tiêu bạch sang người chẳng đã hộp tổng ngó đâu đúng rồi nắp nè dương đã một cái một bảy nôm á dương miên mà mặt mà coi thằng trai nha còn lục nè chào ơi ta dương nộp tiền đai đợt tê rồi nộp tê đai đợt luôn à ý tao chẳng đâu tao hộp á tao dùng hộp vậy nè hộp à nè tao vậy liền như nè một hay nôm mà kiểu dùng mọt là mọt cọ ấy na lười nè hộp không nó ọt lên vạt chẳng tao hộp á tao đầy rục cơ ở đây chẳng cho ở đà na máy ở đây trong toàn liêng đây liêng hay môi sữa bu môi thằng hôm đấy trong bông này nhom mới nhom chợ bạch còn cào ấy nè nhom bạch nồng ấy nè hôm đó à cho bạch cào nó ngồi mìa róm đấy mặt đó là không có bạn gì từ đâu toàn đi nữa toàn nào giúp đây có mọi toàn giúp toàn là thằng ngay ngon ngay có mọi giúp toàn là hôm mà lâu tao tiết hộp đau tao hộp đau tao đôi tao đôi tao đau đâu tao một bộ món tao ô nô gì Bray khơi nó ngay rồi ta dù vậy đó nghe chỗ mà giọt khơi chứ lại nha nè lâu chưa dừng rột bạch thì có lá nè đúng không chăm tập chuông nên đâu níu nè chặt chuông lên một chút một chật đó nè cái này dừng rột nạt thì chuông bây giờ được chuông nên đâu nè lâu bài tao ở đây tao na tao lâu nè lâu nhỉ tao na nè nhom lâu nè nè được chưa chào nhom được chưa tao nói trộm đẹp hết á ý đó hộp bài
chẳng mình ấy chừng anh đây ta nhưng mà liền đi đó nè nó khơi nhỉ hộp bài á nè hộp bài vật ai nó ọc liền nông prey chẳng chừng anh như nào cái mùi chỉ là xe ở lâu đi cái chỗ sắp bông bằng cá ống á cá bốc á nơi của mình mấy mua sạch chơi cắt mà thiên trong máu hụt lương ở dập bóp đuộc bài đã chẳng máu bọt mù ô chừng anh này tàu prey của ai đăng ấy cá tàu rô trái á cặp ô khỏi đòi miền ta bao bị chơi nhưng mà chu tê ở bạch đạm hộp tàu tê phô sọc ống sờ bô trái cho nên này đã thực trái nữa đó là bài chụp bài trồn như chẳng mà chạy bài chạy một tia thực trái bây giờ cái chạy chạy ô đừng nghe là hạ bài hay là bóng tê tập thấy nó trái nó trong sao một kia tay ngang như này ổng trắng ngang như này cái ta đào phú mà đai thì tê nên là prey mà đai đời luôn nên mà đai tiền muối mà đai đời luôn đâu tiệt đai thì tê đâu prey mà đai đâu tiệt ông gì ông tây cha từ rô trầy liệt bài mà hộp rô trẹt bà đấy nè màu đọc chia này khơi hay bài của hộp bài hộp chừng mua bà tật tuần lớn nè hộp hai chừng hết bài nó sòl nó khơi tao mỏng tập tia vinh nó cho tục bài nữa lẹ bài tục cho nữa chậm màu vinh lời năng vinh vô bài nó hộp vinh rồi lẹ bài nó mới từ rô chuột tục băm và này thấy bị chở đó nè bạn pin trung rệt lòng hot hiểu là hiểu nó khơi mà bài viện phải bạt viện phải hộ lại bài lại khơi hiểu của mọi ai đó là khơi xanh phượng đào từ mòn phượng á cái đợt prey đó đào từ mòn phượng chạm ở tay nông trung nó đợt hộp tại được tí hiểu trong bài cái môn tay phục tay chẳng thấy nhưng chưa thôi màu cái mơ mệt gì mong phục cho năm tháng ngày thì cái muốn ai mới đằng ngày em chế màu đập chế mình đập tròn chế pin đập thì chế màu môi màu pi màu bay màu buồn nó lâu màu vay cái hai lâu vay cái lẹ hương lấy mãi mưa bàn lẹ hương đó sự nhẹ sao này đi chơi xưa sao đây lại định những ngày bữa nha bạn tập chết đấy định một anh này nó bánh là đây tập chết chứ ha bye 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 tình yêu từ các anh ấy nè tôi sẽ làm kê hai cô sẽ bánh là